ថ្ងៃនេះថ្ងៃទី16ខែ11ឆ្នាំ2026ខាងវត្តឯកធាភូមិរងព្រួយឃុំតាយបកស្រុកកកខេត្តពោធិ៍សាត់ភ្លៀងឡើងមួយថ្ងៃហើយហើយញាតិញោមអ្នកក្រៅពីភូមិរងព្រួយស្គាល់តូច ឃុំតាច្បកនេះមានភ្លៀងដែរអត់សម្រាប់ឃុំរងព្រួយនេះភ្លៀងឡើងមួយថ្ងៃហ្នឹងអត់តែញាតិញោមអ្នកច្រូតស្រូវទេតែលិចទឹកស្រូវអស់ហើយបាក់ក្នុងកាលខែ11អីនៅតែមានរលឹមមានភ្លៀងនេះគឺល្ងាចឯងម៉ោង6អឺម៉ោង5កន្លះហើយលឹមតាំងពីថ្ងៃត្រង់មករហូតដល់ល្ងាចឯងអត់តាន់រាំងទៀតតិចប្រជុំល្អណាស់ឆ្នាំនេះ។